lại ní cứ thu sré bị đâm men pro dân tì thì anh men sạp pro dân tì cứ nè phun dân cật stu á hai stu nơi tập bọn ní cứ thì stu sờ luôn một buồn sờ bài tập biệt sờ thì đáng theo sờ niềng mấy nhá một buồn rồi có anh đúng sờ niềng mấy một phiên sờ nguồn những cái này hay sờ một chiếc thì miền sờ chma thì miền sờ cái chỗ cháp thì miền sờ cồn đau ba mong bồn cái tiếp sau đi ai sau đây bong bồn khơi ní cứ theo cảm đối bong bồn bà cảm đối ní cứ như vào phía sau cần đào đó không bà bong bồn này ô sụp sài một màu dây bong bồn thì sụp hiệp dưới đó bong bồn nhom xôm chanh chia lấy cái nát rụp hiệpตัวđó bong bồn mơ là cái khôn nhom ní bong bồn cứ xa đâu bồn ô đào cò mà bà là nợ sai cái bài tiệt bao nhiêu này bên là đã ọp sốc ấy chân tới cô tranh màu cùng sàn chân tới bao bồn lại ní cứ hạt pran bán sầm rạp nè phùm giống chơi cái này anh tụm nè hạt pran này làm bây số cà phê bao nhiêu đó nè chúng tôi nhóm cứ lô vôl chán hayผมsợ miền tây tụi này không cả hạt pran chẳng đâu miền là chạy thật đá đói thọt chạy bóng bồn bàn tê sana khla chẳng cầm ta bóng bồn bàn ri ri chấm môi năng tê súp hiệp rục sấy hả bồn mà lần này cái miền bóng bồn dùng một linh guitar linh ấy đã nhầm hai nhầm ấy sao lại ní sán bồn bà bóng bồn là tụm rom nhom miền tây là bị trôi xâm lây bán nó có đời tây riêng giúp trường thì đấy mà chết bị trôi xâm lây đầm bay chỉ cả số này số nào tịch túi nó hay số này cái năng tăng video chạy chụp bóng bồn bàn đạp cùng sẵn và năng tiết sana tiết speed và việc sài bàในขนมวิดีโอนี้พงได้คือยมด่าสำเร็จดาวได้เมียนสำเร็จการยมมาบองโปนคือลูแตะติดเชียงเท่าว่ากูเอาจองสดับได้บองโปนให้ในเจอระดับได้สกสายยืงได้เมียนสำเร็จการยมสำเร็จการไปยังไงพอได้ไปอดเพลงเมียนสำเร็จการไปบองโปนเมียนสำเร็จการยังตื้อnhom đã rầm hay gì bà đã đạp dùm lên cạn bà đá những bông mà bông bồn slang tê dập hiệp bém ní cứ bông bồn ai đạp nhưng mà thà thì bài khai dẫn tới hay có đạp dùm lên cạn dùm tới bàในขนมวิดีโอนี้การแบบปีสำเร็จการในขนมสายยังมีสัตว์บะไซบางปนแค่บะไซถล่มมาnhưng màสรุปบางปนเกี่ยวบะไซอย่างนี้นะปัญหาประเภทสัตว์นั่นคือประเภทสัตว์สลับให้จุดจะได้รู้ในขนมสไลด์ได้มีสมาใบตองหรือสไลด์ประเภทใบตองจังไงไอ้ประเภททลุมนี่คือประเภทจิตสัตว์บาไซได้กัดสไลด์หรือกัดสมาเนี่ยบางคนบางคนตัวเพเวลสไลด์นี่คือจีประเภทสไลด์การรุมดูแล้วบางคนได้จีสไลด์ได้ระบายสำหรับประเทศกัมพูชียืงคือจบจนนัดนาล้อบางคนไอ้โรเชียดใบเดลยังยกตัวอย่างนั่นคือช่างไอ้สำหรับการรวมตัวนี่คือมีนเรียกกันตาอายุเวียแค่ตาเสร์กันดาวไอ้แต่ตัวเพื่อนบางคนกำปงแต่บ้านคือนี่คือเรานี่มันอายุมันตอนเชียเวงอยู่มานี่ไปเชียตรงก็หลักใครที่บางคนให้เติมแต่งเงือบโดยสารแต่เป็นอะไรยืงโปรตื้อคือสาวนึงออนมินตึกจังเตอก็เรียงเรียงตัวนะแบบเป็นบานตึกมั้งวิจับทำสตูบาในขนมวิดีโอมุนุกยมว่าบานทอดวิดีโอตัวบอลนึงได้แต่ตรงนั้นเตสปีเบียร์ไซมันดมนึงไอ้ในขนมวิดีโอนึงคือสาวดำเตียบเยอะนะแต่แล้วบางคนเคยให้คือปัวบางคนปัวมันต้นจากใครในบางคนคือนำมินการลดตัวมุกติดบางคนบ่า
បាទបងប្អូនតាមពិតទៅបងប្អូនឃើញទស្សនវិជ្ជាស្រូវដែលជាការស្គាល់យើងព្រោះនោះថាស្អាតប៉ុណ្ណឹងតែបើសិនជាអឺយើងឃើញសន្ទូងវិញបងប្អូនគឺសន្ទូងខែវស្សាដែលស៊ូងដោយអ្នកស្រែយើងវិញគឺស្អាតជាងពង្រោះទៀតបងប្អូនព្រោះថាសន្ទូងវាមានលក្ខណៈត្រង់តាមកលាបាទតាមដែលគេដាក់រៀបចឹងណាហើយមានការស្ទូងស្មើដៃយើងទៅស្អាតហើយជាពិសេសពេលដែលសន្ទូងលូតលាស់ល្អបងប្អូនទេសភាពគឺស្អាតបាទខ្ញុំនឹងព្យាយាមរកទីតាំងដែលមានការស្ទូងបងប្អូនគឺស្ទូងឬក៏ដកបាទប៉ុន្តែអ្វីដែលខ្ញុំបានកំពុងតែបដោតទៅលើអំបញ្ញមិញនោះគឺទាក់ទងទៅនឹងសន្ទូងបងប្អូនបាទសន្ទូងគឺមានប្រយោជន៍ល្អជាងយើងព្រោះសម្រាប់ស្រូវធ្ងន់ទេសម្រាប់ស្រូវស្រាលក៏សន្ទូងល្អដែរប៉ុន្តែគ្រាន់តែការស្ទូងគឺយើងត្រូវចំណាយពេលវេលាច្រើនក៏ដូចជាថវិកាមួយចំនួនផងដែរដើម្បីបង្កើតឲ្យមានការរលូនដោយឲ្យមានភាពរលូនចំពោះការងារដកស្ទូងចឹងបងប្អូនបាទហើយទីវាលកន្លែងនេះគឺស្ថិតនៅក្នុងបូរីសៀងណាំ2ដែលមានទីតាំងនៅក្នុងខេត្តសៀមរាបចិត្តពលានយន្តហោះអន្តរជាតិសៀមរាបចាស់បងប្អូនបាទដោយខ្ញុំបានអត្ថាធិប្បាយនៅក្នុងវីដេអូមុនអញ្ចឹងដែរបងប្អូនបាទហើយកន្លែងនេះគឺខ្ញុំមកធ្វើវីដេអូចែកជូនបងប្អូនបានទស្សនាយើងស្មានតែខ្ញុំនឹងចាប់អារម្មណ៍តាមម្នាក់ឯងក៏ប៉ុន្តែតែឡើយពេលដែលមកមានបងប្អូនខ្លះគាត់មកធ្វើវីដេអូ blog Facebook របស់គាត់ទេណាទាក់ទងនឹង content ដែលគាត់ត្រូវការបាទបងប្អូនបាទអនុស្សាវរីយ៍ជាច្រើនដែលបានកាត់ឡើងនៅទីនេះតាំងពីកុមារភាពរបស់ខ្ញុំក៏ដូចជាតាំងពីជំនាន់ឪពុកម្ដាយរបស់ខ្ញុំបាទការដំឡើងទីនេះគឺជាកន្លែងឃ្វាលគោកន្លែងនេសាទត្រីកន្លែងធ្វើស្រែចម្ការអញ្ចឹងអនុស្សាវរីយ៍ច្រើនណាស់ហើយបើចំពោះខែវស្សានៅតំបន់នេះគឺប្រជាប្រិយភាពខ្លាំងបំផុតបងប្អូនបាទហើយដូចបានខ្ញុំថាតំបន់នេះគឺមានប្រជាប្រិយភាពដោយសារតែយើងធ្វើការនេសាទត្រីដោយការរាយសន្ទូចឬក៏ការដាក់ម៉ងឬក៏ការឆ្លោះដោយប្រើអង្រុតហើយនៅក្នុងវីដេអូនេះក៏បងប្អូនបានឃើញអង្រុតផងដែរហើយអញ្ចឹងធ្វើឲ្យយើងចាំមិនភ្លេចបាទហើយធ្វើឲ្យខ្ញុំចាំមិនភ្លេចហើយខ្ញុំនឹងព្យាយាមថតទីតាំងនេះទុកជាអនុស្សាវរីយ៍ដោយសារតែការប្រែប្រួលនៃពេលវេលាក៏ដូចជាគ្រប់យ៉ាងវាមិនតិចទេអញ្ចឹងកន្លែងនេះខ្ញុំថតឲ្យវាថា10 20ឆ្នាំក្រោយទៅអាចមើលវីដេអូនេះឡើងវិញទៅ20ឆ្នាំក្រោយអាចខ្លាយជាកន្លែង resort អីទៅគេចាលលុបអញ្ចឹងបងប្អូនដោយសារកន្លែងនេះគឺជាបូរីបងប្អូនអញ្ចឹងយើងថតទុកទៅទាន់មានទេសភាពបៃតងចែកជូនបងប្អូនបានទស្សនាបាទនៅក្នុងវីដេអូខ្ញុំមួយទៀតដែលខ្ញុំបានធ្វើនៅស្រុកពួកទៀតទៅនឹងផ្ទះស្បូវឬក៏ចោះស្បូវហ្នឹងមានបងប្អូនគាត់បានចូលទស្សនាច្រើនហើយក៏គាត់បានដាក់វិចារនៅលើសំទោសលើ YouTube របស់ខ្ញុំទាក់ទងនឹងទេសភាពគាត់ថាស្អាតបាទខ្ញុំក៏អរគុណបងប្អូនដែលបានចូលមកទស្សនាហើយនេះគឺជាកម្លាំងចិត្តមួយដែលខ្ញុំព្យាយាមមកធ្វើបាទដោយសារបងប្អូនមានចំណងចំណូលចិត្តនៃការទស្សនាទេសភាពបែបស្រែបាទវីដេអូរបស់ខ្ញុំមិនមែនត្រឹមតែធ្វើតែពីស្រែទេប៉ុន្តែគ្រាន់ថាស្រែក៏ជួយឲ្យបងប្អូនមានភាពស្រស់ស្រាយអញ្ចឹងខ្ញុំដាក់ទៅឲ្យ10-20ឆ្នាំក្រោយមិនដឹងថាការវិវត្តនៃស្រុកស្រែរបស់យើងគេវិវត្តទៅជាបែបណាយើងមើលមិនដឹងអញ្ចឹងមានតែឯកសារដែលធ្វើជាវីដេអូទុកចឹងទៅបងប្អូនបាទហើយខ្ញុំនឹងព្យាយាមបង្កើនគុណភាពវីដេអូដោយប្រើប្រាស់ឧបករណ៍មួយចំនួនឲ្យមានភាពទំនើបភាពច្បាស់ល្អប៉ុន្តែឥឡូវតាមលទ្ធភាពទេបងប្អូនគឺធ្វើវីដេអូតាមទូរស័ព្ទដៃហើយនឹងកាមេរ៉ាaction camera មួយចំនួនដែលមានតម្លៃសមរម្យអាចប្រើប្រាស់បានហើយក្នុង content របស់ខ្ញុំគឺខ្ញុំប្រើពាក្យថា visible មានន័យថាអាចមើលឃើញណាបងប្អូនច្បាស់មិនច្បាស់ខ្ញុំក៏សុំទោសចំពោះគុណភាពវីដេអូរបស់ខ្ញុំដែរ
ก็ប៉ុន្តែ visible នេះគឺผมไม่เอาบางบนมันเทศนาบ่าไอវីដេអូនេះក៏ដល់ទីបញ្ចប់ដែរខ្ញុំបាទក៏សូមថ្លែងអំណរគុណចំពោះការចូល Subscribe របស់បងប្អូនកន្លងមកបើបងប្អូនដែលមិនទាន់បាន Subscribe បងប្អូនក៏ជួយ Subscribe Channel របស់ខ្ញុំម្នាក់មួយផងហើយខ្ញុំនឹងចេញវីដេអូជារៀងរាល់ថ្ងៃចែកជូនបងប្អូនបានទស្សនាបាទហើយវីដេអូចាប់ពីថ្ងៃទី21 22 23រហូតទៅខ្ញុំនឹងមានវីដេអូចេញអំពីខេត្តបៃលិនអំពីទស្សនវិជ្ជាគ្រោះបរិយាកាសស្រុកសំឡូតរហូតទៅដល់ខេត្តពោធិ៍សាត់ស្រុកវាលវែងភ្នំ1005បាទអញ្ចឹងជាកិច្ចចុងក្រោយនេះគឺខ្ញុំបាទសូមគោរពជូនពរបងប្អូនឲ្យមានសុខភាពល្អបើខ្ញុំមិនទៅប្រកែអត្ថាធិប្បាយឲ្យមានពាក្យពេចន៍ពីរសស្ដាប់ប៉ុន្មានទេប៉ុន្តែគ្រាន់ថាខ្ញុំឆ្លៀតធ្វើឲ្យបានចែកជូនបងប្អូនទេសនាបាទសូមអរគុណបាទ